នៃមួយទៀតមានពលក្នុងកម្ពីធម្មបទនៃត្រៀមមណវៈក្នុងរឿងព្រះសិរីបុត្រថាកាលព្រះសិរីបុត្រត្រាច់ទៅបណ្ឌបាតជាមួយភិក្ខុ500រូបបានរំលងទៅដល់ទ្វារផ្ទះរបស់ញោមស្រីក្នុងស្រុកនាលន្ទាគ្រានោះនាងសិរីព្រាហ្មណីមេត្តារបស់លោកនិមន្តឲ្យលោកគង់និងចាត់ចែងអាហារមកប្រគេនតែក្នុងខណៈដែលនាងប្រគេនក៏បានស្ដីបន្ទោសថាលោកដ៏ចម្រើនលោកមិនបានរបស់ដែលគួរទំពាជារបស់សំណល់និងទឹកបាយដែលជារបស់សំណល់លោកមិនបានវត្ថុក្នុងទីណានាដែលជារបស់គួរបរិភោគសម្បីដែលជារបស់ជាប់នឹងវេជ្ជរបស់បុគ្គលដទៃលោកលះទ្រព្យ660កោដចេញបួសលោកធ្វើយើងឲ្យវិនាសឥឡូវនេះចូលបរិភោគអាហារនេះចោះកាលនាងសារីព្រះមណីប្រគេនអាហារចំពោះភិក្ខុទាំងឡាយក៏ពោលស្ដីបន្ទោសបណ្ដាដល់ភិក្ខុទាំងនោះថាពួកលោកបានធ្វើបុត្ររបស់យើងឲ្យជាមនុស្សបម្រើរបស់ខ្លួនឥឡូវនេះពួកលោកចូលបរិភោគចោះឯព្រះសារីបុត្រមិនបានពោលតបឬសម្ដែងកិរិយាគួរខ្ពើមចេញមកឡើយលោកអាចគ្រប់គ្រងកិរិយាអាការៈទុកបានជាប្រក្រតីទទួលបណ្ឌបាតអំពីញោមស្រីហើយក៏លាត្រឡប់ទៅវត្តវិញគ្រានោះព្រះរាហុលទៅបណ្ឌបាតជាមួយនឹងព្រះសិរីបុត្រត្រឡប់មកបានចូលទៅគាល់ដើម្បីក្រាបទូលសួរព្រះដមានព្រះភិយដល់រឿងបណ្ឌបាតតែព្រះមានព្រះភិយត្រាស់សួរមុនថារាហុលពួកអ្នកទៅទីណាទៅតែមកព្រះរាហុលក្រាបទូលថាខ្ញុំព្រះអង្គទៅស្រុកលោកយាយព្រះអង្គព្រះមានព្រះភិយត្រាស់សួរថាលោកយាយរបស់អ្នកពោលស្ដីឲ្យព្រះឧបជារបស់អ្នកដូច្នោះដែរឬព្រះរាហុលក្រាបទូលថាលោកយាយរបស់ខ្ញុំព្រះអង្គស្ដីឲ្យឧបជារបស់ខ្ញុំព្រះអង្គព្រះមានព្រះភិយត្រាស់សួរថាតើលោកយាយរបស់អ្នកស្ដីបន្ទោសដោយម្ដេចខ្លះព្រះរាហុលក្រាបទូលឆ្លើយថាយ៉ាងនេះយ៉ាងនេះហើយព្រះថេរៈទូលរឿងនោះដោយសពគ្រប់ព្រះមានព្រះភិយត្រាស់សួរថាព្រះឧបជារបស់អ្នកពោលតបយ៉ាងណាខ្លះទេព្រះរាហុលក្រាបទូលឆ្លើយថាមិនបានតបអ្វីឡើយព្រះអង្គរឿងព្រះសិរីបុត្រនេះឮដល់ភិក្ខុទាំងឡាយភិក្ខុទាំងឡាយក៏នាំគ្នាយកទៅសន្ទនាក្នុងធម្មសភាថាគុណគឺសេចក្តីល្អរបស់ព្រះសិរីបុត្រគួរអស្ចារ្យពិតកាលញោមស្រីរបស់លោកស្ដីបន្ទោសលោកក៏មិនមានការខឹងក្រោធឡើយសូម្បីតែបន្តិចព្រះមានព្រះភិយស្ដេចមកសួរភិក្ខុទាំងឡាយសន្ទនារឿងអ្វីលុះទ្រង់ស្ដាប់ពាក្យក្រាបទូលហើយទើបត្រាស់ថាមនាលភិក្ខុទាំងឡាយធម្មតាអ្នកអស់អាសវៈកិលេសហើយរមែងមិនខឹងក្រោធហើយត្រាស់ព្រះគាថាធម្មបទនេះថាតថាគតហើយអ្នកមិនខឹងក្រោធអ្នកមានវត្តប្រតិបត្តិប្រកបដោយធុដង្គវត្តជាអ្នកមានសិលជាអ្នកមិនមានគ្រឿងបោងគឺតណ្ហាជាអ្នកទូមានខ្លួនជាអ្នកមានសរីរៈក្នុងទីបំផុតនោះថាជាព្រាហ្មណ៍ព្រះសិរីបុត្រសំបីលោកបានទទួលការលើកដំកើងសរសើរថាជាអ្នកមានគុណផ្សេងផ្សេងតែក៏នៅត្រូវយៈមានចិត្តបាបអាក្រក់សាមានបានវាយសេរសៈរបស់លោកដោយមិនមានហេតុផលឡើយដូចមនុស្សដែលមានចិត្តបាបប្រមែងធ្វើអំពើអាក្រក់មិនខ្លាចនរោដូចមានចរិតទុកក្នុងគម្ពីរបាលីខុទ្ទកនិកាយឧទាននៃមេឃយវៈក្នុងជនហសោតដែលសម្ដែងដល់ផលនៃចិត្តដែលអប់រំល្អហើយថាសម័យមួយព្រះមានព្រះភិយត្រង់គង់នៅក្នុងវត្តវេលវ័នជាកលន្តកនិវេបស្ថានដែលតាំងនៅជិតនគររាជគ្រឹះក្នុងសម័យនោះព្រះសិរីបុត្រនិងព្រះមោគលានថែជាអគ្គសាវករបស់ព្រះមានព្រះភិយគង់នៅក្នុងកប៉ោតកន្តិរាជវិហារគ
្រានោះព្រះសរិបតដែលកោសក់ថ្មីថ្មីអង្គុយចូលសមាបត្តិនៅក្នុងទីវាលក្នុងរាត្រីនៃខែភ្លឺក្នុងគ្រានោះមានយក្ស2នាក់ជាសម្លាញ់នឹងគ្នានាំគ្នាចេញចាកទិសឧត្តរដើម្បីទៅកាន់ទិសតក្សិណដោយកិច្ចណានីមួយបានឃើញព្រះថេរៈដែលកោសក់ថ្មីថ្មីអង្គុយក្នុងទីវាលក្នុងរាត្រីខាងខ្នើតបណ្ដាយក្ស2នាក់នោះយក្ស1ដែលមានចិត្តកិត្តប្រទូកពលនឹងយក្សម្នាក់ទៀតថាសម្លាញ់យើងនឹងវាយក្បាលសមណៈនេះយក្សជាសម្លាញ់កាលបានស្ដាប់យក្សដែលមានចិត្តបាបពលដូច្នេះបាននិយាយហាមថាមនីសម្លាញ់អ្នកកំពៀតបៀនសាមណៈនេះឡើយសាមណៈនេះជាអ្នកមានគុណដ៏ក្រៃលែងជាអ្នកមានរធានុភាពច្រើនរកអ្នកស្មើបានដោយកំររយក្សដែលមានចិត្តបាបបានពលឡើងជាលើកទី2ពលជាលើកទី3ថាយើងចង់វាយក្បាលសាមណៈនេះមើលយក្សដែលជាអ្នកមានប្រាជ្ញាស្គាល់គុណនិងរធានុភាពរបស់ព្រះសរិបុត្រក៏និយាយហាមជាលើកទី3ថាសម្លាញ់ហើយអ្នកកុំបៀតបៀនសាមណៈនេះឡើយសាមណៈនេះមិនមែនជាសាមណៈធម្មតាជាសាមណៈដែលសំខាន់ក្រៃលែងក្នុងព្រះពុទ្ធសាសនាលោកជាអ្នកប្រកបដោយមហិទ្ធានុភាពដ៏ធំក្រៃលែងសូមបីយក្សដែលមានប្រាជ្ញាហាមអស់3ដងក៏ដោយយក្សដែលមានចិត្តបាបមិនព្រមស្ដាប់ពាក្យពេចន៍ចេះតែវាយសេរសារបស់ព្រះសរិបុត្រដោយចិត្តគិតប្រទូម្យ៉ាងទៀតកាលដែលយក្សមានចិត្តបាបវាយព្រះសរិបុត្រជាការវាយយ៉ាងធ្ងន់សូម្បីស្ដេចដំរីកម្ពស់7ឬ8ហត្ថក៏អាចលិចចុះទៅក្នុងផែនដីសូម្បីវាយកម្ពស់ភ្នំធំក៏អាចបែកខ្ចាយមួយរំពេចប៉ុន្តែកាលយក្សមានចិត្តបាបវាយសេរសារព្រះសរិបុត្រហើយទើបប្រាប់យក្សជាសម្លាញ់ថាយើងក្តៅក្នុងរាងកាយក្រៃលែងហើយបានធ្លាក់ទៅកាន់អវជ័យនរកក្នុងគ្រានោះឯងឯព្រះមហាមុគលានបានឃើញយក្សនោះវាយសេរសារបស់ព្រះសរិបុត្រដោយទិព្វចក្ខុដល់បរិសុទ្ធកន្លងចក្ខុមនុស្សធម្មតាហើយទើបលោកចូលទៅរកព្រះសរិបុត្រហើយសួរថាមនាលអវសោសរិបុត្រសរិរយន្តដែលមានចក4មានទ្វារ9របស់លោកល្មមអត់ធន់បានឬទេល្មមឲ្យប្រព្រឹត្តទៅបានឬទេទុក្ខវេទនាអ្វីមិនប្រកាសដល់អ្នកទេឬព្រះសរិបុត្រឆ្លើយតបថាមនាលអវសោមកកលៀនសរិរយន្តរបស់ខ្ញុំមានចក4មានទ្វារ9ល្មមអត់ធន់បានល្មមឲ្យប្រព្រឹត្តទៅបានតែដូចជាឈឺត្រង់ក្បាលបន្តិចបន្តួចខ្លះព្រះមហាមកកលៀនបលឺវាចាសសាថាមនាលអវសោសរិបុត្រដែលលោកជាអ្នកមានអធិនុភាពច្រើនដូច្នេះគួរអស្ចារ្យមិនធ្លាប់មានឡើយមនាលអវសោសរិបុត្រយក្សមួយបានវាយសេរសារបស់លោកអបាញ់មិញជាការវាយដ៏ខ្លាំងខ្លាបើសិនណាជាដំរីកម្ពស់7ហត្ថឬ8ហត្ថក៏ប្រកាសជាលេចទៅក្នុងផែនដីប្រសិនណាបើកម្ពូលភ្នំដ៏ធំធំក៏ត្រូវបែកមួយរំពេចតែទោះបីដូច្នោះលោកអ្នកមានអាយុសរិបុត្រនៅតែពោលថាសរីរៈរបស់ខ្ញុំមានចក4មានទ្វារ9ល្មមអត់ធន់បានល្មមប្រព្រឹត្តទៅបានតែដឹងថាឈឺចំក្បាលបន្តិចបន្តួចព្រះសរិបុត្រក៏បានពោលសរសើរនៅព្រះមហាមុគលានថាមនាលអវសោមុគលានការដែលលោកជាអ្នកមានអធិនុភាពច្រើនអាចឃើញយក្សវាយក្បាលរបស់ខ្ញុំបានរមែងជាការអស្ចារ្យមិនធ្លាប់មានចំណែកខ្ញុំមិនឃើញសូម្បីបិសាចដែលលែងធូលីក្នុងពេលឥឡូវនេះក្នុងខណៈនោះព្រះមានប្រភិយបានស្ដាប់ការសន្ទនារបស់អគ្គសាវកទាំងពីររូបដោយសោតធាតជាទឹកដល់បរិសុទ្ធកន្លងសោតធាតរបស់មនុស្សធម្មតាលោកព្រះអង្គទ្រង់ជ្រាបរឿងនោះហើយទើបទ្រង់បន្លឺព្រះឧទានដូច្នេះថាចិត្តរបស់បុគ្គលណាមានឧបមាដោយថ្មតាន់នៅនឹងមិនញាប់ញ័រប្រាសចាកតម្រេចក្នុងហេតុដែលគួររីករាយទាំងឡាយមិនក្រោតក្នុងវត្ថុដែលគួរក្រោតចិត្តរបស់បុគ្គលណាដែលបានចម្រើនយ៉ាងនេះហើយសេចក្តីទុកនឹងមានមកដល់បុគ្គលនោះពីណាបាន
ព្រះអធិកថាចារ្យបានអធិប្បាយពាក្យខ្លះៗនឹងសេចក្តីនៃវគ្គឲ្យពុស្ដាងាយយល់ដូចមានប្រកាសក្នុងអធិកថាគម្ពីរបរមត្ថទីបនីក្នុងទីនេះនឹងនាំមកចំពោះវគ្គខ្លះប៉ុណ្ណោះពាក្យថាកបោតកន្តរាជាឈ្មោះវិហារមួយកាលមុនត្រង់វិហារនោះជាញោកភ្នំមានសត្វព្រាបអាស្រ័យនៅក្នុងញោកភ្នំនោះច្រើនលោកកសាងវិហារស្រាច់ហើយក៏ហៅឈ្មោះតាមហេតុផលជាដើមថាកបោតកន្តរាប្រែថាញោកភ្នំសត្វព្រាបដែលពោលថាក្នុងទីវាលបានដល់ទីដែលមិនមានគ្រឿងប្រក់ឬគ្រឿងបាំងបណ្ដាប្រធារៈទាំងពីររូបនោះលោកមានពណ៌សម្បល់ផ្សេងគ្នាគឺព្រះសរីបុត្រមានពណ៌ដូចមាសចំណែកព្រះមហាមុគលានមានសម្បល់ដូចការអបលខៀវព្រះថេរៈទាំងពីររូបជាអ្នកកើតក្នុងត្រកូលព្រាហ្មណ៍ខ្ពង់ខ្ពស់ដូចគ្នាជាអ្នកបានសន្សំអភិនិហាអស់មួយអសង្ខៃនិងមួយសែនមហាកាប់ជាអ្នកបានសម្រេចអភិញ្ញា6និងបដិសម្ភិទា4ដូចគ្នាជាព្រះខេណាស្របធំបានសមាបត្តិគ្រប់យ៉ាងដល់ទីបំផុតនៃសាវកបារមីញាណ67ប្រការបាននៅក្នុងកបោតកន្តរាវិហារតែមួយធ្វើឲ្យវិហារនោះភ្លឺរុងរឿងដូចជារាជសីពីនៅក្នុងល្អាងតែមួយដូចជាខ្លាដំបងពីឈានចុះកាន់ផ្ទៃដីដែលគួរឲ្យព្រឺខ្លាចតែមួយដោយស្ដេចដំរីឆាប់តាន់ពីចូលកាន់ព្រៃសាលព្រឹកដែលមានការរីកស្គូស្គាយតែមួយដោយស្ដេចក្រុតពីអង្គនៅក្នុងព្រៃសំពលីតែមួយដោយស្ដេចវេសវ័នពីអង្គឡើងកាន់ជៀនតែមួយដោយសកទេវរាជពីអង្គគង់ប្រថាប់លើបណ្ឌុកម្ពុលសិលាសនៈតែមួយដោយស្ដេចមហាព្រំពីអង្គនៅក្នុងវិមានតែមួយដោយដួងច័ន្ទពីដ៏រុងរឿងក្នុងអាកាសតែមួយឬដោយព្រះហតតពីដួងរះឡើងបំភ្លឺលោកតែមួយដូច្នោះមហាប្រតិពីដ៏កំរាស់ដែលអាចទ្រទ្រង់ភ្នំសិនេរុរាជដ៏ខ្ពស់បានតែមិនអាចទ្រទ្រង់សត្វអាក្រក់ជូរជាតិនោះបានបានញែកចេញជាចន្លោះលុះញែកចេញជាចន្លោះស្រូបសត្វអាក្រក់ឲ្យលិចចុះទៅមួយរំពេចខណៈនោះអណ្ដាតភ្លើងបានឆ្លួរឡើងអំពីអវជ័យមហានរៈឆាបឆេះយៈម្នាក់ដែលកំពុងទួញយំឲ្យធ្លាក់ទៅឆេះក្នុងនរៈអវជ័យព្រោះដូច្នោះក្នុងព្រះបាលីពោលថាយៈនោះបានប្រាប់ថាយើងក្តៅហើយក៏ធ្លាក់ទៅក្នុងអវជ័យមហានរៈមានពាក្យសួរថាយៈនោះធ្លាក់នរៈទាំងរូបរាងជាយៈដូច្នោះឬមានពាក្យឆ្លើយថាមិនមែនព្រោះកម្លាំងនៃបាបកម្មដែលជាតថាធម្មវេទនិយកម្មគឺកម្មដែលឲ្យផលក្នុងបច្ចុប្បន្នតនភ្នែកទើបយៈបានទទួលមហន្តតុកក្នុងអត្ថភាពដែលជាយៈម្យ៉ាងទៀតព្រោះឧបបច្ចវេទនិយកម្មគឺកម្មឲ្យផលក្នុងភពទី2ដែលជាកម្មដ៏ធ្ងន់ទើបយៈកើតក្នុងរូបបានទទួលទុកបន្ទាប់អំពីស្លាប់ទៅព្រះសរីបុត្របានពោលគាថាដែលសម្ដែងដល់សម្មាបរិបត្តិការបដិបត្តិប្រពៃគឺការប្រព្រឹត្តត្រូវទំនងតាមគន្លងធម៌សម្រាប់ភិក្ខុក្នុងគម្ពីរខត្តកនិកាយថេរគាថាមានសេចក្តីថាកាលព្រះសរីបុត្របានសម្ដែងសាវកបារមីញាណតាំងនៅក្នុងដំណែងធម្មសេនាបតីលោកបានធ្វើប្រយោជន៍ដល់ពួកសត្វថ្ងៃមួយលោកប្រកាសចរិយារបស់លោកដល់មិត្តសព្រមចារីទាំងឡាយទើបបានពោលជាគាថាថាបុគ្គលណាជាអ្នកប្រព្រឹត្តសមគួរជាអ្នកស្ងប់មានស្មារតីជាអ្នកមិនខ្វេះប្រហែសក្នុងការត្រេះរិះនិងការប្រព្រឹត្តសមគួរត្រេកអរដោយភាវនាក្នុងសន្តានមានចិត្តតាំងមាំជាបុគ្គលម្នាក់ឯងមានសេចក្តីសន្តោសអ្នកប្រាជ្ញទាំងឡាយហៅបុគ្គលនោះថាជាភិក្ខុភិក្ខុកាលបរិភោគនៅអាហារស្រស់ឬក្រៀមមិនក៏បីឲ្យឆ្អែតជ្រុលទេក៏បីជាអ្នកមានពោះធូរមានអាហារដល់ល្មមមានស្មារតីវាចេញភិក្ខុឈប់បរិភោគ4ឬ5ពំនោតក្នុងការចិត្តឆ្អែតហើយក៏បីផឹកទឹកនេះជាការល្មមដល់កិរិយានៅជាសុខនៃភិក្ខុដែលមានចិត្តស្លងទៅរកព្រះនិព្វាន
ភិក្ខុណាស្លៀកដណ្ដប់នៅចីវរជាកពិយៈប្រយោជន៍ត្រឹមតែការការពារនៅត្រជាក់ជាដើមនេះជាការគួរដល់កិរិយានៅជាសក់នៃភិក្ខុអ្នកមានចិត្តស្លងទៅរកព្រះនិព្វានភិក្ខុកាលអង្គុយដោយពេនភ្នែនភ្លៀងមិនស្រក់ត្រូវត្រង់ជង្គង់ទាំងពីរនេះជាការគួរដល់កិរិយានៅជាសក់នៃភិក្ខុដែលមានចិត្តស្លងទៅរកព្រះនិព្វានបុគ្គលណាបានឃើញសក់ថាជាទុក្ខបានឃើញទុក្ខថាជាគ្រឿងចាក់ដោតដោយកូនសការចាប់ចម្ពាក់មិនមានក្នុងចន្លោះនៃសក់និងទុក្ខទាំងពីរបុគ្គលនោះក៏បីជាប់ក្នុងលោកដោយម្រេចបានក៏បីមានកិលេសដោយម្រេចបានបុគ្គលមានសេចក្តីប្រាថ្នាអាក្រក់ជាអ្នកខ្ជិលច្រអូសមានការព្យាយាមថោកថយជាអ្នករៀនសូត្រតិចមិនអើពើចំពោះធម៌និងវិន័យសូមកុំឲ្យមានក្នុងសំណាក់ខ្ញុំក្នុងកាលណាណាឡើយប្រយោជន៍អ្វីដោយអវាទក្នុងលោកក៏បីមានដល់បុគ្គលដោយបការៈដូចម្តេចបានម្យ៉ាងទៀតបុគ្គលអ្នកចេះដឹងច្រើនមានប្រាជ្ញាជាគ្រឿងទម្រាយកិលេសតាំងមាំក្នុងសិលប្រកបរឿយរឿយនៅចេតោសមថៈសូមឋិតនៅសំបីលើក្បាលនៃខ្ញុំបុគ្គលណាមានចិត្តប្រកបរឿយរឿយនៅធម៌ជាគ្រឿងយឺតយូរត្រេកអរចំពោះធម៌ជាគ្រឿងយឺតយូរបុគ្គលនោះឈ្មោះថាឃ្លាតចាកព្រះនិព្វានជាទីខ្សែមចាកយោគៈដ៏ប្រសើរបុគ្គលណាលះបង់នូវធម៌ជាគ្រឿងយឺតយូរត្រេកអរក្នុងធម៌ជាផ្លូវមិនយឺតយូរបុគ្គលនោះឈ្មោះថាត្រេកអរនឹងព្រះនិព្វានជាទីខ្សែមចាកយោគៈដ៏ប្រសើរព្រះអរហន្តទាំងឡាយនៅក្នុងទីណាទោះបីស្រុកឬព្រៃទោះបីទីទំនាបឬទីទួលទីនោះឯងជាទីគួរត្រេកអរជនអ្នកស្វែងរកកាមរមែងមិនត្រេកអរក្នុងព្រៃជាទីគួរត្រេកអរទេពួកបុគ្គលអ្នកប្រាសចាករាគៈទើបត្រេកអរព្រោះពួកលោកទាំងនោះមិនមែនជាអ្នកស្វែងរកកាមបុគ្គលឃើញអ្នកប្រាជ្ញាជាអ្នកពលសង្កត់សង្កិនជាអ្នកបង្ហាញតោដូចគេបង្ហាញនៅកំណាប់ទ្របគួរគប់រោគអ្នកប្រាជ្ញមានសភាពដូច្នោះកាលបើបុគ្គលគប់រោគអ្នកប្រាជ្ញប្រកបដូច្នោះសេចក្តីប្រសើររមែងមានសេចក្តីអាក្រក់ពុំមានទេបុគ្គលណាទូនមានព្រានប្រដៅហាមឃាត់គេចាកអសប្បរិស័កធัวបុគ្គលនោះរមែងជាទីស្រឡាញ់របស់ពួកសប្បុរសតែម្យ៉ាងតែមិនជាទីស្រឡាញ់របស់ពួកអសប្បុរសទេព្រះពុទ្ធមានប្រភាកមានចក្ខុបានសម្ដែងធម៌ដល់បុគ្គលតីនាកាលធម៌ដែលព្រះអង្គសម្ដែងខ្ញុំមានសេចក្តីត្រូវការចង់សោតបសាទការស្ដាប់របស់ខ្ញុំនោះមិនអត់អំពើទេព្រោះខ្ញុំជាអ្នកមិនមានអសវៈរួចស្រឡះហើយខ្ញុំមិនមានការតាំងចិត្តចំពោះបព្វេនិវាសានុសតិវិជាឬតបចក្ខុវិជាឡើយខ្ញុំមិនមានការតាំងចិត្តចំពោះចេតោបរិយៈវិជាអធិវិធៈវិជាចុតោបបាតវិជានិងសេចក្តីបរិសុទ្ធនៃសតធាតឡើយព្រះថេរៈឈ្មោះឧបទេសៈខ្ពង់ខ្ពស់ដោយប្រាជ្ញាទើបកោថ្មីថ្មីដណ្ដប់សង្ឃាដីអាស្រ័យនៅក្រោមម្លប់ឈើចម្រើនឈានសាវករបស់ព្រះសម្មាសម្ពុទ្ធចូលកាន់ឈានមានវិតកៈប្រកបដោយតណ្ហីភាពដ៏ប្រសើរក្នុងខណៈនោះឯងថ្មភ្នំមិនកំរើកឋិតនៅនឹងស្កល់យ៉ាងណាភិក្ខុព្រោះអស់ទៅនៃមោហៈក៏មិនញាប់ញ័រដោយភ្នំយ៉ាងនោះដែរខ្ញុំមិនត្រេកអរនឹងសេចក្តីស្លាប់មិនត្រេកអរនឹងការរស់នៅខ្ញុំជាបុគ្គលដឹងខ្លួនមានស្មារតីខ្ជាប់ខ្ជួនទម្លាយចោលនៅរាងកាយនេះខ្ញុំមិនត្រេកអរនឹងសេចក្តីស្លាប់ដូចអ្នកស៊ីឈ្នួលទន្ទឹងតែការអស់ទៅនៃថ្ងៃមរណៈនេះឯងរមែងមានក្នុងកាលទាំងពីរមរណៈមិនមែនមានតែក្នុងកាលខាងក្រោយឬខាងមុខទេអ្នកទាំងឡាយចូលប្រតិបត្តិអ្នកទាំងឡាយចូលកុំវិនិច្ឆ័យកុំឲ្យខណៈប្រព្រឹត្តកន្លងអ្នកទាំងឡាយចូលគ្រប់គ្រងខ្លួនឲ្យដូចជានគរត្រង់ទីប្រទល់ដែនដែលគេគ្រប់គ្រងទាំងខាងក្នុងទាំងខាងក្រៅកុំឲ្យខណៈប្រព្រឹត្តកន្លងឡើយ
ព្រះសាស្តាខ្ញុំបានបម្រើហើយតណ្ហាជាគ្រឿងនាំទៅការភពខ្ញុំក៏បានដកចេញហើយអ្នកទាំងឡាយចូលញ៉ាំសេចក្តីមិនប្រមាទឲ្យបរិបូរនេះជាពាក្យប្រៀនប្រដៅរបស់ខ្ញុំឥឡូវនេះខ្ញុំនឹងបរិណិព្វានខ្ញុំជាបុគ្គលផុតស្រឡះចាក់កិលេសចាក់កាមទាំងអស់ហើយចំណែករឿងតេតងនឹងកតញ្ញូកតវេទីគឺជាអ្នកដឹងឧបការៈនៃអ្នកដតីដែលធ្វើឲ្យដល់ខ្លួនមានចរិតទុកថាព្រះសរិយបុត្រប្រកាសកតគុណថាជាអ្នកមានកតញ្ញូកតវេទីរកអ្នកស្មើគ្មានដូចមានរឿងដំណាលទុកក្នុងអត្ថកថាធម្មបទនៃព្រាហ្មណវេក្នុងរឿងព្រះសរិយបុត្របញ្ជាក់ថាចាប់ពីលោកបានស្ដាប់ធម៌អំពីអសជិធេបានធម្មចក្ខុគឺសោតាបតិផលនិងបានបួសជាភិក្ខុហើយលោកបានជ្រាបដំណឹងថាព្រះអសជិធេជាអាចារ្យនៅក្នុងទិសណាមុននឹងសឹងលោកក៏ថ្វាយបង្គំទិសនោះហើយសង្ងៀកសេរសាទៅទិសនោះភិក្ខុទាំងឡាយមិនដឹងរឿងសម្គាល់ថាលោកនមស្ការទិសតាមលទ្ធិរបស់ពួកព្រាហ្មណ៍ឆាតថេកាលជ្រាបដល់ព្រះបរមសាស្តាព្រះអង្គត្រាស់ឲ្យហៅបថេរៈមកសួរលោកត្រង់ស្ដាប់ពាក្យក្រាបទូលរបស់ព្រះសរិយបុត្រហើយត្រាស់ឆ្លើយថាសរិយបុត្រមិនបានថ្វាយបង្គំទិសតែលោកនមស្ការព្រះអសជិជាអាចារ្យហើយត្រាស់ទូលថ្ទូនមានថាប្រជាពុទ្ធបរិស័ទដឹងច្បាស់ធម៌ដែលព្រះបរមសាស្តាសម្ដែងហើយអំពីអ្នកណាគួរនមស្ការអ្នកនោះដោយគោរពដូចជាព្រាហ្មណ៍បូជាភ្លើងដូច្នោះម្យ៉ាងទៀតមាននៅក្នុងអត្ថកថាគម្ពីរបឋមបទនៃបណ្ឌិតវគ្គក្នុងរឿងព្រះរាធថេរបញ្ជាក់ថាលោកបានអនុគ្រោះរាធព្រាហ្មណ៍ដែលមានអាយុច្រើនត្រូវការបួសតែមិនមានភិក្ខុណាអនុគ្រោះឲ្យបួសជាភិក្ខុបានត្រឹមតែហេតុដែលលោករលឹកដល់ឧបការគុណរបស់រាធព្រាហ្មណ៍ធ្លាប់ប្រគេនបណ្ឌបាតដល់លោកត្រឹមតែមួយវេកប៉ុណ្ណោះពេលដែលលោកចូលទៅបណ្ឌបាតក្នុងក្រុងរាជគ្រឹះលោកក៏អនុគ្រោះឲ្យរាធព្រាហ្មណ៍បានបួសដោយសេចក្តីពេញចិត្តនឹងរឿងមួយទៀតដែលចាត់ទុកថាជាឧទាហរណ៍សម្ដែងសេចក្តីដឹងគុណដល់ខ្ពង់ខ្ពស់បំផុតគឺការប្រោះញោមស្រីរបស់លោកដែលជាមិឆាតថេមិនជ្រះថ្លាក្នុងព្រះពុទ្ធសាសនាឲ្យបានជាសមាតថេគឺមានការយល់ត្រូវកើតសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនារហូតបានអាចលៈសទ្ធាគឺមានការជ្រះថ្លាមិនញាប់ញោហេតុការនៃរឿងនេះមានមុនលោករំលត់ខណ្ឌចូលកណ្ដពៀនហេតុការចិត្តប្រេតពៀនរបស់ព្រះសរិយបុត្រថេរមានសម្ដែងទុកក្នុងអត្ថកថាគម្ពីរសរដ្ឋបកាសិណីដែលជាអត្ថកថាអធិប្បាយគម្ពីរបាលីសង្យុត្តនិកាយមហាវីរវៈនិងក្នុងអត្ថកថាសុមង្គលវិលាសិណីអត្ថកថាទីឃនិកាយមហាវគ្គនៃមហាប្រេតពៀនអសូរសម្ដែងអំពីរឿងប្រព្រឹត្តទៅក្នុងពេលចិត្តប្រេតពៀនមានសេចក្តីថាលុះដល់ចេញវស្សាហើយព្រះមានព្រះភ័ក្របានយាងចេញចាកស្រុកវេលុវក្រាមហើយយាងបញ្ច្រាសត្រឡប់ទៅតាមផ្លូវដើមដោយទ្រង់ព្រះតម្រេះថាតថាគតនឹងទៅកាន់ក្រុងសាវត្ថីហើយបានយាងទៅរហូតដល់ក្រុងសាវត្ថីនឹងទ្រង់ចូលទៅគង់សម្រាកនៅនាវត្តចេតពនឯព្រះធម្មសេនាបតីសរិយបុត្របានចូលទៅគាល់ថ្វាយបង្គំព្រះមានព្រះភ័ក្រហើយទើបចេញទៅសម្រាកក្នុងទីសំគួរក្នុងពេលថ្ងៃកាលពួកកូនសិស្សទៅសម្ដែងសេចក្តីគោរពចំពោះលោកនិងត្រឡប់ទៅហើយទើបលោកបានបោះច្រាសទីសម្រាប់ពេលថ្ងៃនិងក្រាលកំរាលស្បែកជើងចុះលាងជើងហើយអង្គុយចូលផលសមាបត្តិលុះលោកចេញចាកផលសមាបត្តិតាមកំណត់ហើយលោកកើតបរិវិតកៈឡើងថាព្រះពុទ្ធជាម្ចាស់និងអគ្គសាវកនរណាបរិណពៀនមុនហើយលោកជ្រាបថាអគ្គសាវកបរិណពៀនមុនទើបលោកបានពិចារណាមើលអាយុសង្ខាររបស់លោក
នឹងបានជ្រាបថាអាយុសង្ខាររបស់យើងប្រព្រឹត្តទៅបាន7ថ្ងៃទៀតប៉ុណ្ណោះតើបលោកគិតថានឹងបរិណិព្វានក្នុងទីណាណោតែបានពិចារណាឃើញថាព្រះរាហុលបានទៅបរិណិព្វានក្នុងឋានសួគ៌ជាន់តាវតឹងព្រះអញ្ញាកោនដញ្ញថេបានទៅបរិណិព្វាននៅនាស្រះឆាប់តន់យើងនឹងបរិណិព្វាននៅទីណាដោយលោកគិតដូច្នេះត្រឡប់ទៅត្រឡប់មកក៏លេចធ្លោកើតសេចក្តីស្លុតចិត្តនឹកដល់ញោមស្រីថាញោមរបស់យើងបានជាមេត្តារបស់ព្រះអរហន្ត7រូបតែថាញោមស្រីមិនទាន់បានសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធធម៌និងព្រះសង្ឃហើយលោកពិចារណាមើលថាញោមស្រីរបស់យើងមានឧបនិស្ស័យឬទេក៏ដឹងថាញោមមានឧបនិស្ស័យនឹងបានសម្រេចសោតាបត្តិមគ្គតែញោមស្រីនឹងបានត្រាស់ដឹងធម៌ដោយទេសនារបស់អ្នកណាក៏ឃើញថានឹងបានត្រាស់ដឹងធម៌ដោយធម្មទេសនារបស់ខ្លួនមិនមែនដោយធម្មទេសនារបស់បុគ្គលដទៃឡើយបើយើងមានសេចក្តីខ្វល់ខ្វាយតិចតទៅក្នុងខាងមុខក៏នឹងមានអ្នករិះគន់ថាព្រះសិរីបុត្រជាទីពឹងរបស់ជនដទៃជាច្រើនត្រឹមតែក្នុងថ្ងៃដែលលោកសម្ដែងសមចិត្តសោតប៉ុណ្ណោះក៏មានទេវតាសម្រាប់ព្រះអរហន្ត1000កោតចំណែកទេវតាដែលសម្រាប់មគ្គ3រាប់ប្រមាណមិនបានទោះបីក្នុងទីដទៃក៏មានការត្រាស់ដឹងជាច្រើនពួកអ្នកដែលបានទៅកើតក្នុងស្ថានសួគ៌ព្រោះជ្រះថ្លាចំពោះព្រះសិរីបុត្រប៉ុណ្ណោះមានចំនួន80000ត្រកូលតែថាព្រះសិរីបុត្រមិនអាចជួយញោមរបស់ខ្លួនឲ្យចេញចាកមិឆាទថេគឺការយល់ខុសបានព្រោះដូច្នោះយើងនឹងជួយដោះញោមស្រីឲ្យផុតចាកមិឆាទថេហើយយើងនឹងបរិណិព្វានក្នុងបន្ទប់ដែលយើងប្រសូតការលោកគិតសម្រាប់ចិត្តដូច្នេះហើយក៏គិតថាថ្ងៃនេះយើងនឹងទៅក្រាបទូលសូមការអនុញ្ញាតអំពីព្រះបរមសាស្តាហើយនឹងធ្វើដំណើរទៅកាន់ស្រុកញោមស្រីទើបលោកប្រាប់ដល់ព្រះមហាចន្ទថេរថាមនាលចន្ទៈលោកចូលប្រាប់ដល់ភិក្ខុ500រូបជាបរិវាររបស់យើងឲ្យត្រៀមបាត្រនិងចីវរទុកថាព្រះធម្មសេនាបតីបំណងនឹងទៅស្រុកនាលន្ទាជាអាណាខេត្តមគធៈក្នុងពេលឥឡូវនេះព្រះចន្ទថេរបានធ្វើតាមពាក្យបង្គាប់របស់ព្រះធម្មសេនាបតីសិរីបុត្រជាបងប្រុសឯភិក្ខុទាំងឡាយបានស្ដាប់ពាក្យរបស់ព្រះមហាចន្ទថេរហើយក៏រក្សាសេនាសនៈទុកហើយបានកាន់បាត្រនិងចីវរចូលទៅរកព្រះសិរីបុត្រថេរព្រះសិរីបុត្របានរក្សាសេនាសនៈបោះច្រាសទីកន្លែងសម្រាប់ពេលថ្ងៃនិងឈរនៅត្រង់ទ្វារនៃទីសម្រាប់ពេលថ្ងៃនោះហើយសម្លឹងមើលទីសម្រាប់ពេលថ្ងៃដោយគិតថាការដែលយើងឃើញលើកនេះជាលើកចុងក្រោយហើយយើងនឹងមិនបានត្រឡប់មកឃើញទៀតឡើយហើយលោកនាំភិក្ខុ500រូបជាបរិវារទៅគាល់ព្រះមានព្រះភិយថ្វាយបង្គំក្រាបទូលថាបបិទ្ធព្រះអង្គដល់ចម្រើនឥឡូវនេះខ្ញុំព្រះអង្គអស់អាយុហើយកាលដែលខ្ញុំព្រះអង្គនឹងបានត្រឡប់មកថ្វាយបង្គំព្រះយុគលបាទរបស់ព្រះអង្គទៀតនោះមិនមានឡើយការថ្វាយបង្គំលើកនេះជាលើកចុងក្រោយរបស់ខ្ញុំព្រះអង្គជីវិតរបស់ខ្ញុំព្រះអង្គសល់តិចណាស់កាលកន្លង7ថ្ងៃរាប់7ថ្ងៃនេះទៅខ្ញុំព្រះអង្គនឹងបោះបង់ចោលរាងកាយប្រៀបដូចជាការដាក់របស់ធ្ងន់សូមព្រះដ៏មានព្រះភាទ្រង់អនុញ្ញាតដល់ខ្ញុំព្រះអង្គចុះពេលនេះជាពេលដែលខ្ញុំព្រះអង្គនឹងបរិណិព្វានខ្ញុំព្រះអង្គបានលះបង់អាយុសង្ខារហើយពាក្យក្រាបទូលលាបរិណិព្វានរបស់ព្រះសិរីបុត្រយ៉ាងនេះព្រះពុទ្ធទាំងឡាយនឹងមិនត្រាស់ព្រះវាចាជាពីនៃគឺបើព្រះពុទ្ធទាំងឡាយត្រាស់ថាអ្នកចូលបរិណិព្វានចោះពួកមនុស្សមិឆាទិដ្ឋិនឹងតែដៀលថាព្រះពុទ្ធទាំងឡាយសរសើរសេចក្តីស្លាប់
បើប្រពុតទាំងឡាយត្រាស់ថាអ្នកកំបរិណពៀនពួកមនុស្សមិឆាតថេក៏នឹងពោលលើកទោសតេះដៀលថាប្រពុតទាំងឡាយសរសើរគុណនៃវត្តអសង្សាព្រោះដូច្នោះប្រពុតទាំងឡាយមិនត្រាស់ព្រះវាចាទាំងពីរយ៉ាងនេះដោយហេតុនេះព្រះមានព្រះភិក្ខុរបស់យើងទាំងឡាយត្រាស់សួរថាមនាលសរិបុត្រអ្នកនឹងបរិណពៀនក្នុងទីណាព្រះសរិបុត្រក្រាបទូលថាបបិទ្ធព្រះមានព្រះភិក្ខុខ្ញុំព្រះអង្គនឹងបរិណពៀនក្នុងបន្ទប់ដែលខ្ញុំព្រះអង្គប្រសូតក្នុងស្រុករបស់ញោមគឺស្រុកនាលន្ទាព្រះអង្គព្រះដ៏មានព្រះភិក្ខុត្រាស់អនុញ្ញាតនឹងត្រាស់នឹងព្រះថេរៈថាមនាលសរិបុត្រអ្នកចូលសម្គាល់កាលដ៏សមគួរចោះតែថាការដែលភិក្ខុទាំងឡាយនឹងបានឃើញភិក្ខុមានសភាពដូចជាអ្នកជាការក្រព្រោះដូច្នោះអ្នកចូលសម្ដែងធម៌ដល់ភិក្ខុទាំងឡាយសិនចោះព្រះសរិបុត្រដឹងថាព្រះបរមសាស្តាទ្រង់បំណងនៅការសម្ដែងធម៌ដោយមានការសម្ដែងឫទ្ធិជាខាងដើមរបស់លោកហើយទើបលោកថ្វាយបង្គំព្រះបរមសាស្តាហើយបានហោះឡើងទៅលើអាកាសកម្ពស់ប្រមាណមួយជួរដើមថ្នោតហើយចុះមកថ្វាយបង្គំព្រះយុគលបាទព្រះបរមសាស្តាហើយបានហោះឡើងទៅកាន់អាកាសម្ដងទៀតកម្ពស់ពីរជួរដើមថ្នោតហើយត្រឡប់ចុះមកថ្វាយបង្គំព្រះយុគលបាទព្រះសាស្តាទៀតដោយលោកបានធ្វើយ៉ាងនេះរហូតហោះទៅកម្ពស់ដល់7ដើមថ្នោតកាលព្រះសរិបុត្របានសម្ដែងអធិបតេហាដោយច្រើនរយប្រការហើយបានប្រោបធម្មកថាដោយលោកបានសម្ដែងធัวឲ្យកាយប្រកាសក៏មានឲ្យកាយមិនប្រកាសក៏មានប្រកាសចំណែកក្រោមក៏មានឲ្យឃើញជាពលឺដួងច័ន្ទក្នុងវេលាដែលមិនឃើញកាយរបស់លោកក៏មានឲ្យឃើញជាពលឺព្រះអាទិត្យក៏មានឲ្យឃើញជាពណ៌របស់ភ្នំក៏មានឲ្យឃើញជាពណ៌របស់ទឹកក្នុងមហាសមុទ្រក៏មានឲ្យឃើញជាស្ដេចចក្រពត្តិក៏មានឲ្យឃើញជាស្ដេចវេស្សវណ្ណមហារាជក៏មានឲ្យឃើញជាសកទេវរាជក៏មានឲ្យឃើញមហាព្រហ្មក៏មានលុះលោកសម្ដែងបដិហាច្រើនរយប្រការទើបសម្ដែងធម្មកថាពុទ្ធបរិស័ទក្នុងក្រុងសាវត្ថីទាំងអស់បានមកប្រជុំគ្នាមីដេរដាព្រះសរិបុត្រចោះចាកអាកាសមកថ្វាយបង្គំព្រះយុគលបាទរបស់ព្រះបរមសាស្តាហើយឈរក្នុងទីដ៏សមគួរព្រះបរមសាស្តាត្រាស់សួរថាមនាលសរិបុត្រធម្មបរិយាយនេះមានឈ្មោះដូចម្ដេចព្រះសរិបុត្រក្រាបទូលថាបបពិតព្រះអង្គដ៏ចម្រើនធម្មបរិយាយនេះឈ្មោះសីហនិកៃលិតៈព្រះអង្គព្រះបរមសាស្តាត្រាស់សរសើរថាល្អហើយសរិបុត្រធម្មបរិយាយនេះឈ្មោះសីហនិកៃលិតៈជាការត្រឹមត្រូវហើយព្រះសរិបុត្របានលាដៃដែលមានពណ៌ក្រហមដូចជ្រលក់លាក់ចេញទៅចាប់ព្រះបាទដែលមានអាការៈស្រដៀងនឹងខ្នងអណ្ដើកមាសរបស់ព្រះបរមសាស្តានិងក្រាបទូលថាបបិទ្ធព្រះមានព្រះភិក្ខុខ្ញុំព្រះអង្គបានបំពេញបារមីទាំងឡាយមកអស់មួយអសង្ខ័យនិងមួយសែនមហាកាប់ក៏ដើម្បីនឹងបំណងបានក្រាបថ្វាយបង្គំនៅយុគលបាទនេះរបស់ព្រះមានព្រះភិក្ខុជាម្ចាស់សេចក្តីប្រាថ្នានោះរបស់ខ្ញុំព្រះអង្គបានសម្រេចហើយចាប់ផ្ដើមពីថ្ងៃនេះទៅការជួបនឹងព្រះមានព្រះភិក្ខុដោយបដិសន្ធិទៀតមិនមានឡើយការស្និទ្ធស្នាលជាមួយនឹងព្រះមានព្រះភិក្ខុជាម្ចាស់បានដាច់ទៅហើយខ្ញុំព្រះអង្គនឹងចូលកាន់នគរកែវបានដល់ព្រះនិព្វានដែលមិនចាស់មិនស្លាប់មានតែសេចក្តីស្ងប់គ្រប់ពេលសេចក្តីក្សេមក្សាន្តជានិច្ចមិនមានការតក់ស្លុតយ៉ាងណាមួយដែលជាដែននៃព្រះពុទ្ធទាំងឡាយជាច្រើនសែនព្រះអង្គបានយាងចូលហើយបើព្រះមានព្រះភិក្ខុទ្រង់មិនពេញប្រតិអំពើណាមួយដែលមានដោយកាយវាចារបស់ខ្ញុំព្រះអង្គសូមព្រះមានព្រះភិក្ខុទ្រង់ព្រះករុណាអត់ទោសដល់ខ្ញុំព្រះអង្គផងចុះ
បើពិតព្រះអង្គដ៏ចម្រើនពេលនេះជាពេលដែលខ្ញុំព្រះអង្គត្រូវក្រាបថ្វាយបង្គំលាហើយព្រះបរមសាស្តាត្រាស់ថាមនាលស្រីបុត្រតថាគតបានអត់ទោសឲ្យដល់អ្នកហើយវត្ថុណាមួយដែលប្រព្រឹត្តទៅដោយកាយដោយវិចាររបស់អ្នកដែលមិនជាទីពេញចិត្តរបស់តថាគតរមែងមិនមានឡើយឥឡូវនេះអ្នកចូលសម្គាល់កាលអសមគួរចោះលោកព្រះមានព្រះភិយាត្រាស់នឹងព្រះស្រីបុត្រថាដែលថ្លៃបង្គំយុគលបាទរបស់ព្រះអង្គហើយក្រោកឡើងនោះមហាប្រតិពីគឺផែនដីដ៏ធំដែលអាចទ្រទ្រង់នៅសេនេរុរាជនិងភ្នំហេមពាន្តទាំងភ្នំសត្តបរិភ័ណ្ឌដែលហាក់ដូចជាពោលថាថ្ងៃនេះខ្ញុំមិនអាចនឹងទ្រទ្រង់នូវគុណរបស់ព្រះស្រីបុត្របានឡើយតើបានសម្ដែងអាការៈរញ្ជួយញាប់ញ័ររហូតទៅដល់ទឹកត្រោផែនដីខាងក្រោមព្រមទាំងមហាប្រតិពីក្នុងខណៈនោះស្គរទឹកបន្លឺសំឡេងឡើងក្នុងអាកាសពពកក្រាស់ក៏តាំងឡើងភ្លៀងបោកខារពោះក៏បង្អុលចុះមកព្រះមានព្រះភិយាទ្រង់គង់លើធម្មមាសនៈទ្រង់ព្រះតម្រេះថានឹងឲ្យសរិយបុត្រសម្ដែងរិទ្ធហើយស្ដេចក្រោកចាកធម្មមាសនៈទ្រង់ឈពោះព្រះភ័ក្រទៅកាន់ប្រគនកតយាងទៅប្រថាប់លើផែនបល្ល័ង្កកៅមនីព្រះស្រីបុត្រទេបានធ្វើប្រតិសិន3ជុំហើយថ្វាយបង្គំព្រះមានព្រះភិយាទាំងខាងឆ្វេងទាំងខាងស្ដាំខាងមុខខាងក្រោយនិងក្រាបទូលថាបើពិតព្រះអង្គខ្ញុំព្រះអង្គបានក្រាបចុះទៀបព្រះបាទរបស់ព្រះអនោមទេស័យសមាសម្ពុទ្ធជាម្ចាស់ក្នុងកាលកន្លងមកមួយអសង្ខ័យនិងមួយសែនមហាកัปហើយបានប្រាថ្នាដើម្បីសូមជួបព្រះអង្គសេចក្តីប្រាថ្នារបស់ខ្ញុំព្រះអង្គក៏បានសម្រេចហើយការឃើញរបស់ខ្ញុំព្រះអង្គក្នុងគ្រានោះជាគ្រាដំបូងចំណែកការឃើញព្រះអង្គពេលនេះជាគ្រាចុងក្រោយកាលដែលនឹងបានឃើញព្រះអង្គទៀតមិនមានឡើយព្រះអង្គកាលបថេរៈក្រាបទូលដូច្នេះហើយទើបធ្វើអញ្ជលីប្រណម្យដៃថ្វាយបង្គំហើយចេញដំណើររហូតផុតទស្សនវិស័យគឺឆ្ងាយលែងមើលឃើញលោកក៏បានត្រឡប់ងាកមកថ្វាយបង្គំហើយក៏រំលងផុតទៅព្រះមានព្រះភិយាទ្រង់ព្រះករុណាស្ដេចយាងចេញមកនៅមុខប្រគនកតត្រាស់នឹងភិក្ខុទាំងឡាយថាអ្នកទាំងឡាយចូលជូនដំណើរបងប្រុសច្បងរបស់អ្នកទៅក្នុងពេលនោះបរិស័ទទាំង4គឺភិក្ខុភិក្ខុនីឧបាសកឧបាសិកាក្នុងវត្តចេតពនមហាវិហារវាព្រះសម្មាសម្ពុទ្ធមួយព្រះអង្គចេញក្រៅអំពីនោះបានជូនដំណើរព្រះធម្មសេនាបតីសិរីបុត្រទាំងអស់គ្នាឯអ្នកនគរសាវត្ថីនាំគ្នាប្រកោប្រកាសថាព្រះសិរីបុត្របានក្រាបថ្វាយបង្គំទូលាព្រះសម្មាសម្ពុទ្ធទៅបរិណិព្វានពួកយើងនឹងត្រូវនាំគ្នាទៅមើលហើយបានចេញមកមើលមីដេរដាទ្វារធំរបស់នគរសាវត្ថីមិនត្រឹមល្មមដល់មនុស្សទាំងឡាយមនុស្សទាំងឡាយបានកាន់ការឈើនិងគ្រឿងក្រអូបជាដើមចេញមកអំពីក្រុងសាវត្ថីហៀពោពាសនឹងនាំគ្នាស្រែកយំរំសាយសក់ដើរចាប់តាមព្រះធរៈទៅព្រមជាមួយនឹងពោលពាក្យពេចន៍ច្រើនប្រការមានជាដើមដូចនេះថាពួកយើងកាលសួរថាព្រះធម្មសេនាបតីអ្នកមានបញ្ញាច្រើននៅទីណាពួកយើងនឹងទៅរកអ្នកណានឹងថ្វាយបង្គំសក្ការៈបូជាដល់នរណាព្រះធរៈកំពុងចេញដំណើរទៅហើយព្រោះហេតុដែលព្រះស្រីបុត្រថែជាអ្នកមានបញ្ញាច្រើនតើបានទូមានមហាជនថាផ្លូវនេះជាផ្លូវដែលបុគ្គលទាំងពួងកន្លងរំលងទៅមិនបានសូមអ្នកទាំងឡាយចូលឈប់នៅទីនេះចុះអ្នកទាំងឡាយកុំប្រមាថចំពោះព្រះបរមសាស្តា
លោកពោលដូច្នេះហើយក៏ប្រាប់ឲ្យអ្នកនគរសាវត្ថីទាំងនោះត្រឡប់ទៅវិញចំណែកលោកបានចេញដំណើរទៅព្រមដោយភិក្ខុទាំងឡាយជាបរិស័ទរបស់ខ្លួនបុគ្គលទាំងនោះនាំគ្នាស្រែកយំជាប់តាមនិយាយរៀបរាប់ថាកាលមុនលោកម្ចាស់ទៅហើយនឹងត្រឡប់មកវិញតែការទៅលើកនេះជាការទៅមិនត្រឡប់មកទៀតឡើយព្រះថេរៈក៏បានប្រាប់ឲ្យអ្នកទាំងនោះត្រឡប់ទៅដោយពោលទូនមានថាសូមអ្នកទាំងឡាយចូលកុំប្រមាទធម្មតាសង្ខារទាំងឡាយជារបស់មិនទៀងយ៉ាងនេះក្នុងការធ្វើដំណើរទៅស្រុកនាលន្ទារបស់ព្រះធម្មសេនាបតីស្រីបុត្រលើកនេះលោកបានសង្គ្រោះបុគ្គលទាំងពួងទៅតាមលំដាប់ផ្លូវដោយលោកសម្រាប់ពេលយប់មួយកន្លែងមួយយប់មួយកន្លែងមួយយប់ប៉ុណ្ណោះនឹងលោកធ្វើដំណើរបាន7ថ្ងៃទើបទៅដល់ស្រុកនាលកៈដែលជាស្រុកកំណើតរបស់លោកក្នុងវេលាល្ងាចនឹងបានឈរនៅក្បែរគុលជ្រៃដែលនៅទីជិតនឹងទ្វារស្រុកញោមស្រីរបស់លោកក្នុងគ្រានោះក្មួយប្រុសរបស់ព្រះស្រីបុត្រឈ្មោះថាឧបរេវតាបានចេញទៅក្រៅផ្ទះលុះឃើញព្រះថេរៈក៏ចូលទៅរកបានថ្វាយបង្គំឧបរេវតាលោកយាយរបស់អ្នកនៅផ្ទះឬទេឧបរេវតាឆ្លើយថាលោកយាយនៅក្នុងផ្ទះព្រះស្រីបុត្រពោលថាអ្នកចូលទៅប្រាប់លោកយាយថាលោកអ៊ំមកដល់ទីនេះហើយបើលោកយាយសួរថាលោកអ៊ំមកធ្វើអ្វីអ្នកចូលប្រាប់ថាថ្ងៃនេះលោកអ៊ំនឹងមកសម្រាកនៅក្នុងផ្ទះយាយមួយយប់សូមឲ្យលោកយាយជួយចាត់ចែងបន្ទប់ដែលលោកអ៊ំប្រសូតនិងទីសម្រាប់សម្រាករបស់ពួកភិក្ខុ500រូបផងព្រះសរិយបុត្រពោលណែនាំដល់ឧបរេវតៈជាក្មួយប្រុសរួចហើយក៏បញ្ជូនទៅឧបរេវតៈជ្រាបសេចក្តីនោះហើយក៏ត្រឡប់ទៅប្រាប់លោកយាយថាបបិទ្ធលោកយាយលោកអ៊ំរបស់យើងមកដល់ទីនេះហើយសារីព្រះមណីសួរថាលោកអ៊ំរបស់ចៅនៅទីណាឧបរេវតៈនៅទ្វារស្រុកលោកយាយសារីព្រះមណីពោលថាអើឧបរេវតៈលោកមកតែម្នាក់ឯងឬមានអ្នកណាមកផងឧបរេវតៈពោលថាមានភិក្ខុ500រូបមកជាមួយផងសារីព្រះមណីបានសួរថាលោកមកធ្វើអ្វីឯងដឹងទេកាលដែលសារីព្រះមណីសួរដូច្នោះដោយត្រូវការចង់ដឹងថាព្រះសរិបុត្រមកក្នុងគ្រានេះដើម្បីអ្វីឧបរេវតៈឆ្លើយប្រាប់លោកយាយតាមពាក្យរបស់លោកអ៊ំប្រាប់មកគ្រប់យ៉ាងថាខ្ញុំមិនដឹងទេតែលោកអ៊ំបានប្រាប់ថានឹងសម្រាប់មួយយប់ឯសរិព្រះមណីញោមស្រីរបស់ព្រះសរិបុត្រគិតដោយសេចក្តីឆ្ងល់ថាហេតុដូចម្តេចណោះទើបកូនប្រុសរបស់យើងឲ្យចាត់ចែងបន្ទប់ដែលប្រសូតនិងចាត់ចែងកន្លែងសម្រាប់សម្រាប់ដល់ភិក្ខុទាំងឡាយច្រើនដូច្នេះកូនប្រុសរបស់យើងបានបួសហើយតាំងពីនៅកំឡោះរហូតតាល់តែចាស់ទៅហើយឥឡូវនេះប្រហែលជានឿយណាយនឹងការបួសបំណងនឹងសក្តិដឹងលុះគិតដូច្នេះហើយក៏ឲ្យមនុស្សចាត់ចែងបន្ទប់ដែលប្រសូតនិងទីសម្រាប់សម្រាកដល់ភិក្ខុទាំងឡាយ500រូបហើយឲ្យប្រទីបទុកឲ្យភ្លឺស្វាងនិងឲ្យឧបរេវតៈចេញទៅនិមន្តព្រះស្រីបុត្រថែព្រមទាំងភិក្ខុទាំងឡាយចូលមកក្នុងផ្ទះព្រះស្រីបុត្របាននាំភិក្ខុ500រូបឡើងទៅកាន់គ្រឹះស្ថានរបស់ញោមស្រីហើយខ្លួនលោកចូលទៅបន្ទប់ដែលប្រសូតលុះអង្គុយក្នុងបន្ទប់ដែលប្រសូតហើយទើបប្រាប់ភិក្ខុទាំងឡាយឲ្យចូលទៅសម្រាកក្នុងទីដែលញោមស្រីឲ្យមនុស្សរៀបចំទុកកាលភិក្ខុទាំងអស់ចូលកាន់ទីសម្រាកហើយអាពាធដ៏ខ្លាំងក្លាបានកើតឡើងដល់ព្រះថេរៈអាពាធនោះហៅថាបក្ខន្តិកាពាធរោគធ្លាក់ឈាមមានទុក្ខវេទនាដ៏ខ្លាំងក្លាអាការៈរបស់โรคដែលកើតឡើងនោះធ្ងន់ធ្ងរណាស់
គឺភាជនៈមួយនាំចេញភាជនៈមួយត្រូវនាំចូលទៅសារីព្រះមណីឃើញអាការៈអាពាធរបស់កូនប្រុសហើយក៏គិតថាអាការៈជំងឺរបស់កូនប្រុសយើងធ្ងន់ធ្ងរណាស់ហើយទើបឈរផ្អែកនឹងទ្វារបន្ទប់របស់ខ្លួនដើម្បីរង់ចាំមើលអាការៈជំងឺដោយចិត្តអន្តះសាក្នុងគ្រានោះមហារាជទាំង4មើលឃើញព្រះសារីបុត្រដោយទិព្វចក្ខុដែលកំពុងអាពាធនៅលើគ្រែសម្រាប់បរិណិព្វានក៏នាំគ្នាមកដើម្បីសួរសុខទុក្ខនិងព្យាបាលរោគគៀពាធតែត្រូវព្រះថេរៈបដិសេធស្ដេចមហារាជក៏នាំគ្នាត្រឡប់ទៅវិញទាំងខកបំណងតពីនោះព្រះអិនក៏យាងមកតែត្រូវបានព្រះថេរៈបដិសេធកាលព្រះអិនត្រឡប់ទៅវិញស្ដេចសយាមៈទេវរាជស្ដេចតោសេតៈទេវរាជស្ដេចសនិមតៈទេវរាជស្ដេចសនិមតៈវសវតីទេវរាជរហូតដល់ស្ដេចមហាព្រំក៏នាំគ្នាចូលមកដើម្បីសួរសុខទុក្ខនិងសូមឱកាសព្យាបាលតាមលំដាប់ព្រះថេរៈប្រាប់ថាមានអ្នកថែរក្សាហើយចំណែកនាងសារីព្រះមណីឃើញទេវតាមកនឹងទៅមិនដាច់ចន្លោះចន្លោះមួយអង្គមួយអង្គសតតែមានរស្មីអោភាលល្អក្រៃលែងណាស់ចូលមកសម្ដែងការគារវៈចំពោះព្រះថេរៈនាងមានសេចក្តីសង្ស័យថាទេវតាទាំងនោះជានរណាមកមានធរៈអ្វីក៏ចូលទៅសួរអាការៈជំងឺនឹងព្រះមហាចន្ទថេរថាកូនចន្ទៈអាការៈអាពាធរបស់ឧបទេសៈបងប្រុសរបស់លោកដូចម្តេចខ្លះព្រះចន្ទៈឆ្លើយថាមិនមានអ្វីទេញោមពេលនេះអាការៈរោគស្ងប់បន្តិចហើយនឹងពេលនេះទំនេរអំពីអ្នកចូលមកសួរសុខទុក្ខសូមញោមចូលទៅសន្ទនាជាមួយបងឧបទេសៈចុះព្រះមហាចន្ទថេរពោលប្រាប់នឹងណែនាំនាងសារីព្រះមណីលុះបានឱកាសដូច្នោះហើយក៏ចូលទៅរកព្រះសារីបុត្រនិងសួរព្រះថេរៈថាកូនឧបទេសៈពួកអ្នកដែលចូលមករកកូនគ្រាដំបងនោះជានរណាព្រះសារីបុត្រតបថាពួកអ្នកចូលមកលើកទី1ជាពួកស្ដេចមហារាជទាំង4អង្គសារីព្រះមណីសួរថាកូនជាធំជាងមហារាជទាំង4ទៀតឬចុះបន្ទាប់អំពីមហារាជទាំង4អង្គដែលត្រឡប់ទៅហើយអ្នកណាបានមកជាលំដាប់ទី2ព្រះសារីបុត្រឆ្លើយថាអ្នកមកជាលំដាប់ទី2គឺព្រះអិនជាស្ដេចនៃទេវតាក្នុងឋានតាវតឹងណាញោមនាងសារីព្រះមណីសួរថាហើយចុះអ្នកដែលមកជាបន្ទាប់អំពីព្រះអិនជានរណាមើលទៅដូចជារុងរឿងហាក់ដូចជាគំនរភ្លើងដ៏ធំព្រះសារីបុត្រឆ្លើយថាអ្នកនោះគឺស្ដេចមហាព្រំនាងសារីព្រះមណីពោលថាឧបទេសៈកូនជាធំជាងស្ដេចមហាព្រំទៅទៀតឬព្រះសារីបុត្រតបថាមហាព្រំបានយកបណ្ដាញមាសមកទទួលព្រះបរមសាស្តារបស់អាត្មាក្នុងពេលដែលទ្រង់ប្រសូតក្នុងលំដាប់នោះបិតិគឺសេចក្តីឆ្អែតចិត្តជ្រួតជ្រាបសពសារពាងកាយរបស់នាងព្រះមណីដោយនាងគិតប្រៀបធៀបថាកូនរបស់យើងមានអានុភាពដល់ម្លឹងចុះចំណែកព្រះបរមគ្រូរបស់កូនយើងនឹងមានអានុភាពយ៉ាងណាទៅព្រះស្រីបុត្រតាមសង្កេតពិនិត្យគ្រប់ពេលពិចារណាឃើញថាបិតិសមនោះបានកើតឡើងដល់ញោមស្រីរបស់យើងហើយពេលនេះជាពេលដែលគួរសម្ដែងធម៌ទើបសួរញោមថាញោមកំពុងគិតអ្វីហ្នឹងសារីព្រះមណីតបថាញោមគិតថាកូនរបស់យើងមានអានុភាពដល់ម្លឹងព្រះបរមគ្រូរបស់កូនយើងមានអានុភាពធំប៉ុណ្ណាទៅព្រះសារីបុត្រផ្ដាំសម្ដែងព្រះធម៌ដោយលើកយកនៅព្រះពុទ្ធគុណជាច្រើនមកសម្ដែងថាញោមស្រីក្នុងកាលដែលព្រះបរមគ្រូរបស់យើងទ្រង់ប្រសូតស្ដេចយាងចេញសាងព្រះភ្នួរបានត្រាស់ដឹងសម្ដែងព្រះធម្មចារ្យ
មើលលោកធាតក៏បានកម្រើកញាប់ញួរអ្នកដែលស្មើនឹងព្រះបរមគ្រូរបស់យើងដោយសិលដោយសមាធិបញ្ញាវិមុតវិមុតតញ្ញាណទេសនានោះមិនមានទេព្រះបរមគ្រូរបស់យើងនេះជាអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ដូច្នេះជាដើមនាងសារីព្រាហ្មណីបានស្ដាប់ព្រះពុទ្ធគុណកថាចប់ហើយក៏បានសម្រេចជាសោតាបត្តបុគ្គលគឺជាព្រះអរិយបុគ្គលថ្នាក់ទី1ព្រះសារីបុត្រគិតថាឥឡូវនេះយើងបានតបគុណញោមស្រីដោយគុណធម៌ដ៏មានតម្លៃគឺឲ្យញោមរួចផុតចាកមិឆាទិដ្ឋិដែលមានមកជាយូរមកហើយនេះបានជាការតបគុណដែលព្រះសម្មាសម្ពុទ្ធទ្រង់សរសើរចំណែកនាងសារីដូចជានឹកស្ដាយពេលវេលាដែលកន្លងទៅដែលមិនបានពាល់ត្រូវនៅព្រះនិព្វានទើបពលនឹងលោកជាបន្តថាកូនឧបទេសាអស់កាលយូរណាស់ហើយហេតុដូចម្ដេចកូនទើបតែមកឲ្យអមតៈធម៌ដល់ម៉ែក្រោយពេលដែលញោមស្រីបានលាត្រឡប់ចូលទៅសម្រាកហើយព្រះធរៈសួរព្រះចន្ទៈថាខណៈនេះជាពេលស្មានណាស់ហើយព្រះចន្ទថេរឆ្លើយថាពេលនេះជាពេលចិត្តភ្លឺហើយព្រះសារីបុត្រក៏ប្រាប់ឲ្យប្រកាសភិក្ខុសង្ឃមកប្រជុំគ្នាហើយឲ្យព្រះមហាចន្ទថេរគ្រាលោកឲ្យក្រោកឡើងអង្គុយនិងពោលជាមួយភិក្ខុទាំងឡាយថាអ្នកមានអាយុទាំងឡាយកម្មដែលខ្ញុំបានធ្វើឲ្យដោយកាយនិងវិចារមិនជាទីគាប់ចិត្តនៃអ្នកទាំងឡាយដែលនៅរួមជាមួយខ្ញុំអស់44ឆ្នាំសូមអ្នកទាំងឡាយអត់ទោសនៃកម្មនោះឲ្យដល់ខ្ញុំផងភិក្ខុទាំងឡាយពោលឆ្លើយតបថាខ្ញុំទាំងឡាយជាប់តាមលោកដូចជាស្រមោលអន្ទោលតាមប្រាណអស់វេលាប្រមាណប៉ុណ្ណេះមិនឃើញកម្មណានេះមួយដែលមិនគាប់ចិត្តរបស់ពួកខ្ញុំឡើយសូមលោកអត់ទោសដល់ពួកខ្ញុំទាំងឡាយផងចុះការរំលត់ខណ្ឌប្រេតនិព្វានរបស់ព្រះសារីបុត្រនិងការចាត់ចែងពិធីបុណ្យតេតងនឹងសារីរៈសពរបស់លោកដែលមានទេវតានិងមនុស្សទាំងឡាយដោយមានញោមស្រីរបស់លោកជាដើមជាអ្នកចាត់ចែងមានរឿងដំណាលទុកក្នុងអធិកថាគម្ពីរសារថាបកាសេនីដែលជាអធិកថាអធិប្បាយបាលីគម្ពីរសង្យុត្តនិកាយមហាវីរវៈបញ្ជាក់ថាលោកព្រះសារីបុត្រពលសុំខមាទោសចំពោះសង្ឃនិងសង្ឃសូមខមាទោសចំពោះលោករួចហើយលោកក៏យកចៃវរមួយផ្ទាំងដណ្ដប់បិទមុខហើយប្រើដំណេកផ្អៀងទៅខាងស្ដាំបានយកអនុពពកសមាបត្តិការចូលសមាបត្តិក្នុងវិហារធម៌ដោយលំដាប់9យ៉ាងគឺរូបឈាន4អរូបឈាន4និងសញ្ញាវេតយិតនិរោធដោយព្រះមានព្រះភិក្ខជាម្ចាស់ដោយលោកចូលអនុឡោមគឺប្រព្រឹត្តទៅតាមលំដាប់និងជាបដិឡោមគឺបញ្ច្រាស់លំដាប់បានដល់ច្រាស់ពីចុងមករកដើមវិញចូលបឋមឈានជាដើមសាថ្មីរហូតដល់ចេញចាកចតុតឈានលុះចេញចាកចតុតឈានហើយក៏បរិណិពានដោយអនុបាទិសេសនពានធាតគឺរំលត់ទាំងខណ្ឌរំលត់ទាំងកិលេសហៅថាព្រះអរហន្តមរណៈការពលឺអរណោតីប្រកាសឡើងឯនីយជើងមេឃព្រះសិរីបុត្រក៏រំលត់ខណ្ឌបរិណិពានដំណើរគ្នាថ្ងៃនោះត្រូវនឹងថ្ងៃ15កើតខែកដិកនឹងក្នុងខណៈនោះតៃផែនដីដ៏ធំនេះកើតអាការៈញឹកញយបលឺលាន់ឡើងដូចជាធ្លាក់ធ្លាយទៅដូច្នោះឯនាងសារីឧបាសិកាជាញោមស្រីរបស់ព្រះសារីបុត្របានក្រោកឡើងដោយគិតថាកូនរបស់យើងមិនពោលអ្វីទៀតទេឬហើយចូលទៅស្ទាបនៅខ្នងជើងរបស់ព្រះធរៈក៏បានដឹងថាព្រះធរៈប្រេណពៀនហើយទើបបលឺសំឡេងត្រហោយំលាន់ចេញមកនឹងបានក្រាបចុះក្នុងទីចិត្តព្រះបាទទានៃព្រះធរៈបានយំរៀបរាប់រហូតដល់តែភ្លឺស្វាងច្បាស់
ដោយរៀបរាប់ដល់ព្រះសិរីបុត្រថាកូនហើយកាលមុនម៉ែមិនដឹងសេចក្តីល្អរបស់កូនលុះមកដល់ពេលនេះម៉ែមិនមានឱកាសដែលនឹងនិមន្តឲ្យភិក្ខុច្រើនរយច្រើនពាន់ច្រើនសែនរូបមានកូនជាដើមមកអង្គុយឆានក្នុងផ្ទះនោះសោះឡើយម៉ែមិនមានឱកាសដែលនឹងឲ្យកូនបានស្លៀកដណ្ដប់ស្បង់ចីវរបានទៀតឡើយម៉ែមិនមានឱកាសដែលនឹងកសាងវិហារទាំងរយទាំងពាន់ខ្នងសម្រាប់កូនទៀតឡើយលោកភ្លឺច្បាស់ហើយនាងសារីឧបាសិកាបានហៅពួកជាងមាសឲ្យមកប្រជុំព្រមគ្នានិងឲ្យបើកឃ្លាំងដែលរសាមាសចេញមកឲ្យថ្លឹងមាសទាំងឡាយដោយជញ្ជីងដ៏ធំហើយនាងប្រាប់ថាអ្នកទាំងឡាយចូលធ្វើនៅផ្ទះកំពូល500ខ្នងទីសម្រាប់តាំងគ្រឿងសក្ការៈបូជា500ខ្នងចំណែកសកទេវរាជមានទេវៈបញ្ជាឲ្យវិសកម្មទេវបុត្រថាព្រះធម្មសេនាបតីសិរីបុត្រព្រះនិព្វានហើយអ្នកចូលកសាងផ្ទះកំពូល500ខ្នងនិងទីសម្រាប់តាំងគ្រឿងសក្ការៈ500ខ្នងដោយនាងឧបាសិកាសារីព្រះមណីសាងផ្ទះកំពូល1000ខ្នងវេសកម្មទេវបុត្រនិមិត្ត1000ខ្នងរួមជាផ្ទះកំពូល2000ខ្នងតពីនោះនាងសារីឧបាសិកាបានបញ្ជាឲ្យកសាងបារម្ភធំដោយឈើក្លឹមចាន់សុតសុតហើយបានតាំងផ្ទះកំពូលមួយខ្នងធំឡើងចំកណ្ដាលបារម្ភឲ្យតាំងផ្ទះកំពូលទាំងឡាយដែលជាផ្ទះបរិវាររបស់ផ្ទះកំពូលខ្នងធំនោះនឹងបានប្ររព្ធឲ្យមានការលេងកីឡាគឺការលេងផ្សេងៗដើម្បីបូជាសពព្រះសិរីបុត្រអ្នកដែលមករួបរួមបន់អ្នកដែលមកចូលរួមបន់សពរបស់ពិធរាមានទាំងទេវតានិងមនុស្សជាច្រើនដោយខណ្ឌជាលំដាប់គ្នាគឺពួកមនុស្សខណ្ឌដោយពួកទេវតាពួកមនុស្សនិងពួកទេវតាឆ្លាស់គ្នាជាសង្កាត់គ្នាមហាជនបាននាំគ្នាលេងសាធុកិលាអស់7ថ្ងៃហើយបានធ្វើចិត្តកាធាជើងស្គរតម្កល់សពដោយធ្វើអំពីឈើក្រអូបទាំងអស់មានកម្ពស់99ហត្ថលុះកសាងចេតដីចិត្តកាធាស្រេចហើយក៏បាននាំគ្នាលើកសពព្រះថេរៈឡើងដាក់លើចិត្តកាធាហើយបានធ្វើជាបណកិច្ចគឺបូជាសពព្រះថេរៈតាមប្រពៃណីនិយមក្នុងយប់នោះមានការស្ដាប់ធម៌ក្នុងទីប្រជុំបូជាសពរបស់ព្រះសិរីបុត្រមួយយប់ទល់ភ្លឺលុះព្រឹកឡើងព្រះអនុរុទ្ធថេរជាអ្នកយកទឹកក្រអូបរំលត់ជើងស្គរបូជាអតិធិធរបស់ព្រះសិរីបុត្រការនាំបាតនិងចីវររបស់ព្រះធម្មសេនាបតីសិរីបុត្រដោយព្រះចន្ទថេរជាអ្នកនាំយកទៅថ្វាយចំពោះព្រះដ៏មានព្រះភិក្ខុកាលដែលព្រះអង្គគង់នៅក្នុងវត្តចិត្តពុនក្រុងសាវត្ថីមានរឿងសម្ដែងຕົកក្នុងបាលីគម្ពីរសង្យុត្តនិកាយមហាវីរវៈក្នុងចន្ទសោតបញ្ជាក់ថាគ្រានោះព្រះមហាចន្ទថេរបានកាន់អតិធិធបាទនិងចៃវររបស់ព្រះសិរីបុត្រទៅវត្តចិត្តពុនមហាវិហារក្នុងក្រុងសាវត្ថីដោយឈ្មោះទៅរកព្រះអនន្តថេរថ្វាយបង្គំហើយក៏អង្គុយចុះក្នុងទីដ៏សមគួរនឹងបានប្រាប់ដំណឹងថាបបិទ្ធព្រះឧបជាព្រះសិរីបុត្រព្រះនិព្វានហើយនេះជាអតិធិធនេះជាបាបនេះជាចៃវររបស់លោកព្រះអនន្តថេរពោលថាអវសោចន្ទៈរឿងដែលអ្នកនាំមកប្រាប់នេះជារឿងត្រូវនាំចូលទៅគាល់ក្រាបបង្គំទូលព្រះមានព្រះភិយឲ្យទ្រង់ជ្រាបមកយើងនឹងនាំគ្នាទៅគាល់ព្រះដ៏មានព្រះភិយចុះព្រះចន្ទថេរទូលតបថាល្អហើយលោកម្ចាស់ព្រះអនន្តថេរនិងព្រះចន្ទថេរបាននាំគ្នាចូលទៅគាល់ព្រះមានព្រះភិយថ្វាយបង្គំហើយនាំគ្នា
អង្គុយក្នុងទីដ៏សមគួរមួយព្រះអនន្តតថេរបានក្រាបបង្គំទូលថាបបិទ្ធព្រះដ៏មានព្រះភិយាលោកមានអាយុចន្ទៈមកប្រាប់ថាព្រះសរិបុត្របរិណពានហើយនេះបាទនឹងចីវររបស់លោកនេះអធិធានរបស់លោកបបិទ្ធព្រះដ៏មានព្រះភិយាកាយរបស់ខ្ញុំព្រះអង្គដូចជាត្រូវដោតដោយសរសូមបីទិសទាំងឡាយក៏រមែងមិនប្រកាសដល់ខ្ញុំព្រះអង្គព្រោះទាំងឡាយក៏បញ្ជាក់ច្បាស់ដល់ខ្ញុំព្រះអង្គព្រោះហេតុដែលបានលើពាក្យថាព្រះសរិបុត្របរិណពានហើយព្រះអង្គព្រះមានព្រះភិយាត្រាស់សួរថាមនាលអនន្តសរិបុត្របរិណពាននោះបាននាំយកសិលខណ្ឌសមាធិខណ្ឌបញ្ញាខណ្ឌវិមុតតខណ្ឌវិមុតតញ្ញទស្សនខណ្ឌទៅផងឬព្រះអនន្តតថេរក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនមិនជាដូច្នោះទេតែថាព្រះសរិបុត្រជាអ្នកទូលមានខ្ញុំព្រះអង្គជាអ្នកធ្វើឲ្យខ្ញុំព្រះអង្គដឹងច្បាស់បានឃើញដោយល្អបានជំនឿល្អបានសេចក្តីអង្អាចរីករាយជាអ្នកមិនខ្ជិលច្រអូសក្នុងការសម្ដែងធម៌ជាអ្នកអនុគ្រោះមិត្តសព្រហ្មចារីទាំងឡាយខ្ញុំព្រះអង្គទាំងឡាយរលឹកដល់ធម្មៈអោជៈរលឹកដល់ធម្មៈភោគៈរលឹកដល់ធម្មៈសង្កហៈរបស់ព្រះសរិបុត្រណាស់ព្រះអង្គព្រះមានព្រះភិយាត្រាស់ថាមនាលអនន្តតថាគតបានប្រាប់អ្នកទាំងឡាយមុនហើយមិនមែនឬថាការប្រព្រឹត្តចាក់សត្វនិងសង្ខារជាទីស្រឡាញ់ជាទីពេញចិត្តទាំងអស់រមែងមានជាធម្មតាតើនរណានឹងបានទីពឹងក្នុងរបស់ដែលជាទីស្រឡាញ់ពេញចិត្តព្រោះវត្ថុណាកើតឡើងហើយមានឡើងហើយត្រូវបច្ច័យតាក់តែងហើយមានការបែកធ្លាយទៅវិញជាធម្មតាការប្រាថ្នាថាសូមវត្ថុនោះកុំបែកធ្លាយកុំពុកផុយទៅឡើយមិនជាឋានៈដែលនឹងអាចប្រព្រឹត្តទៅបានមនាលអនន្តដើមឈើធំធំដែលមានក្លឹមរឹងមាំក៏ត្រូវពុកផុយទៅយ៉ាងណាមិញសរិបុត្រដូចជាដើមឈើក្លឹមជាទីពឹងពំនាក់របស់ភិក្ខុសង្ឃជាច្រើនក៏ត្រូវប្រេតនពានទៅយ៉ាងនោះដែរនរណាក៏ដោយរមែងមិនបានតាមសេចក្តីប្រាថ្នាថាសូមឲ្យវត្ថុដែលកើតឡើងហើយមានហើយត្រូវបច្ច័យតតែងហើយនោះកុំវិនាសទៅឡើយព្រោះហេតុនេះឯងអនន្តអ្នកទាំងឡាយចូលមានខ្លួនជាកោះមានខ្លួនជាទីពឹងមិនក៏បីមានវត្ថុដតីជាទីពឹងឡើយគឺចូលមានធម៌ជាកោះមានធម៌ជាទីពឹងមិនក៏បីមានវត្ថុដតីជាទីពឹងឡើយមនាលអនន្តហៅថាភិក្ខុមានខ្លួនជាកោះមានខ្លួនជាទីពឹងមិនមានវត្ថុដតីជាទីពឹងមានធម៌ជាកោះមានធម៌ជាទីពឹងតើដោយម្ដេចដូច្នេះគឺភិក្ខុក្នុងធម្មវិន័យនេះរមែងជាអ្នកឃើញកាយក្នុងកាយឃើញវេទនាក្នុងវេទនាឃើញចិត្តក្នុងចិត្តឃើញធម៌ក្នុងធម៌ទាំងឡាយជាអ្នកប្រារព្ធជាយាមមានសតិមានសម្បជញ្ញៈកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកចិញ្ចមនាលអនន្តយ៉ាងនេះឯងហៅថាភិក្ខុមានខ្លួនជាកោះមានខ្លួនជាទីពឹងមិនមានវត្ថុដតីជាកោះជាទីពឹងគឺមានធម៌ជាកោះមានធម៌ជាទីពឹងមនាលអនន្តភិក្ខុណាក្នុងបច្ចុប្បន្ននេះឬក្នុងពេលដែលតថាគតកន្លងផុតទៅហើយនឹងជាអ្នកមានខ្លួនជាកោះជាទីពឹងមិនមានវត្ថុដតីជាទីពឹងគឺមានធម៌ជាកោះជាទីពឹងដូច្នេះឯងឬភិក្ខុណាប្រាថ្នាចំពោះការសិក្សាភិក្ខុនោះនឹងបានសម្រេចផលដ៏ប្រសើរចំណែករឿងនាំអតិធិយបាទនិងចីវររបស់ព្រះធម្មសេនាបតីសរិបុត្រក្រោយពីលោករំលត់ខណ្ឌប្រេណពានហើយដែលព្រះចន្ទតថេរៈជាអ្នកនាំមកថ្វាយចំពោះព្រះមានព្រះភិយាបានចារឹកទុកក្នុងអត្ថកថាគម្ពីរសារថាបកាសេនីថា
ព្រះចន្ទថេរបានចាត់ចែងរើសអតិធិធិរបស់ព្រះសិរីបុត្រដាក់ក្នុងសម្ពុតតម្រងទឹកហើយគិតថាពេលនេះយើងមិនអាចនៅក្នុងទីនេះជួបបានទេយើងត្រូវប្រញាប់រត់រះចូលទៅគាល់ព្រះមានព្រះភិយឲ្យត្រង់ជ្រាបការប្រេតនពៀនរបស់ព្រះសិរីបុត្រជារៀមច្បងរបស់យើងដែលជាធម្មសេនាបតីរបស់ព្រះអង្គកើតដូច្នេះហើយទើបលោកកាន់កញ្ចប់អតិធិធិព្រមទាំងបាទនិងចៃវររបស់ព្រះថេរៈធ្វើដំណើរទៅកាន់ក្រុងសាវត្ថីក្នុងការធ្វើដំណើរទៅលើកនេះព្រះចន្ទថេរៈលោកបានធ្វើដំណើរទៅដល់ក្រុងសាវត្ថីដោយការសម្រាកតែមួយយប់ប៉ុណ្ណោះកាលព្រះមហាចន្ទថេរៈទៅដល់ក្រុងសាវត្ថីហើយទើបលោកចូលទៅរកព្រះអានន្ទជាព្រះឧបជារបស់ខ្លួនព្រោះហេតុអ្វីទើបព្រះចន្ទថេរក៏មិនស្ពោះចូលទៅគាល់ព្រះមានព្រះភិយតែម្ដងបែរជាចូលទៅរកព្រះអានន្ទជាឧបជាជាមុនដូច្នេះព្រោះមហាចន្ទថេរមានសេចក្តីគោរពក្នុងព្រះមានព្រះភិយនិងព្រះអានន្ទគឺព្រះមហាចន្ទថេរៈឈប់ស្រង់ទឹកនៅនឹងស្រះបោខរណីក្នុងវត្តចេតពនមហាវិហារក្រោយពីស្រង់ទឹកស្រេចហើយស្លៀកដណ្ដប់រៀបរយហើយបានពិចារណាថាព្រះពុទ្ធទាំងឡាយរមែងចូលចិត្តបានដោយកំរដូចជាដងឆាត់ដែលធ្វើដោយផ្ទាំងសិលាធំនិងដូចជាពស់ដែលមានពពាធំឬដូចជារាជសីខ្លាដំបងឬដំរីចុះប្រេងជាដើមយើងមិនអាចឈ្មោះត្រង់ទៅគាល់ព្រះមានព្រះភិយដើម្បីក្រាបទូលរឿងនេះបានទេយើងគួរទៅរកនានាជាមុនសិនជាការល្អការគិតដូច្នេះហើយទើបគិតថាព្រះឧបជារបស់យើងលោកជាឃ្លាំងព្រះធម៌លោកជាសម្លាញ់ស្និទ្ធស្នាលរបស់ព្រះសិរីបុត្របងប្រុសច្បងរបស់យើងយើងនឹងទៅរកលោកជាមុនដើម្បីឲ្យលោកនាំយើងចូលទៅគាល់ព្រះមានព្រះភិយទើបលោកបានទៅរកព្រះអនន្តថេរដោយសេចក្តីគោរពក្នុងព្រះមានព្រះភិយនិងព្រះឧបជាលោកព្រះមហាចន្ទថេរចូលទៅដល់ទីនៅរបស់ព្រះអនន្តថេរហើយក៏បានទូលឲ្យជ្រាបថាបបិទ្ធព្រះឧបជាជាទីគោរពនេះជាបាទរបស់ព្រះសិរីបុត្រនេះជាអតិធិធិរបស់លោកព្រះអនន្តថេរៈកាលជ្រាបរឿងនោះទាំងអស់ហើយទើបនាំព្រះចន្ទថេរចូលទៅគាល់ក្រាបបង្គំទូលព្រះមានព្រះភិយថាបបិទ្ធព្រះអង្គដ៏ចម្រើននេះជាបាទរបស់ព្រះធម្មសេនាបតីសិរីបុត្រនេះជាកញ្ចប់អតិធិធិរបស់លោកព្រះអង្គលំដាប់នោះព្រះមានព្រះភិយទ្រង់លាតប្រហោះចេញទទួលកញ្ចប់អតិធិធិដាក់កញ្ចប់អតិធិធិទុកលើបាទប្រហោះហើយទ្រង់ត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយកាលពីថ្ងៃមុនភិក្ខុរូបណាបានធ្វើបដិហាច្រើនរយប្រការហើយសូមអនុញ្ញាតការប្រេតនពៀនចំពោះតថាគតឥឡូវនេះអតិធិធិរបស់ភិក្ខុរូបនោះដែលមានប្រកាសស្មើដូចជាពណ៌នៃសាំងទាំងនេះបានប្រកាសនៅក្នុងទីនេះហើយមនាលភិក្ខុទាំងឡាយភិក្ខុរូបនោះបានបំពេញបារមីអស់មួយអសង្ខ័យនិង100,000មហាកាប់បានប្រកាសធម្មចក្រឲ្យប្រព្រឹត្តទៅដោយតថាគតប្រកាសឲ្យបានភិក្ខុរូបនោះជាអ្នកប្រៀនប្រដៅសាសនាចាត់ជាទី2បន្ទាប់ពីតថាគតភិក្ខុរូបនោះក្នុងបណ្ដាសាវកសន្និបាតវាតែតថាគតចេញហើយគ្មាននរណាផ្ទឹមនឹងភិក្ខុរូបនោះដោយបញ្ញាក្នុងមើលចក្រវាលភិក្ខុរូបនោះជាអ្នកមានបញ្ញាច្រើនមានបញ្ញាក្រាស់មានបញ្ញាទូលំទូលាយមានបញ្ញាក្លាហានរីករាយមានបញ្ញារហ័សមានបញ្ញាមុតស្រួចមានបញ្ញាជាគ្រឿងកំចាត់នៅកិលេសភិក្ខុរូបនោះជាអ្នកមានសេចក្តីប្រាថ្នាតិចមានសេចក្តីសន្តោសពេញចិត្តនឹងទីស្ងប់ស្ងាត់មិនចូលចិត្តច្រឡោកច្រឡំដោយពួកគណៈ
ប្រារព្ធសេចក្តីជីយាមជាអ្នកចូលចិត្តដាស់តឿនអ្នកដតីជាអ្នកតេះដៀលអំពើអាក្រក់ភិក្ខុរូបនោះជាអ្នកមានខន្តីធម៌ជានិច្ចដូចជាផែនដីភិក្ខុរូបនោះប្រព្រឹត្តខ្លួនដូចជាគោឧសភរាជដែលបាក់ស្នែងប្រព្រឹត្តខ្លួនមានចិត្តទៀបដូចជាកូនរបស់មនុស្សចន្ទៀលអ្នកទាំងឡាយចូលមើលអតិធិទាំងឡាយរបស់ភិក្ខុអ្នកមានបញ្ញាច្រើនមានបញ្ញាជាគ្រឿងទម្លាយកិលេសបានហើយព្រះមានព្រះភិក្ខុទ្រង់ត្រាស់សរសើរគុណរបស់ព្រះសិរីបុត្រថេរដោយគាថាទាំងឡាយ500គាថាក្នុងកាលដែលព្រះអនន្តថេរស្ដាប់ព្រះគាថាសរសើរគុណរបស់ព្រះធម្មសេនាបតីសិរីបុត្រក៏កើតចិត្តញាប់ញ័រដូចមន់ដែលត្រូវឆ្មាពំនៅក្នុងមាត់ដូច្នោះព្រោះដូច្នោះទើបសេចក្តីក្នុងព្រះបាលីបញ្ជាក់ថាព្រះអនន្តថេរបានក្រាបទូលព្រះមានព្រះភិក្ខុថាបើពិតព្រះអង្គដ៏ចម្រើនកាយរបស់ខ្ញុំព្រះអង្គដូចជាដោតដោយលំពែងព្រះអង្គព្រះមានព្រះភិក្ខុកាលទ្រង់ទទួលអតិធិធរបស់ព្រះសិរីបុត្រថេរទុកហើយទើបប្រោះឲ្យកសាងស្ដូបបញ្ចុះអតិធិធរបស់លោកទុកក្នុងទីចិត្តវិវត្តចិត្តពុនមហាវិហារក្នុងក្រុងសាវត្ថីដើម្បីបានជាអក្យសាវកានុស្សរណដ្ឋានជាការលើកឡើងនូវកតគុណរបស់ព្រះធម្មសេនាបតីនិងដើម្បីឲ្យជាទីសក្ការៈបូជារបស់ប្រជាពុទ្ធបរិស័ទតទៅក្នុងអនាគតកាលចប់ប្រវត្តិរបស់ព្រះសិរីបុត្រធម្មសេនាបតីសូមអនុមោទនា